សមសាគមកម្មព័ត៌មានក្នុងប្រទេសនៅក្នុងថ្ងៃនេះខ្ញុំអានដល់ក្នុងលោកសភៈនឹងលើកយកនូវព័ត៌មានសំខាន់ជាច្រើនគឺវិជនទៅដល់ទស្សនិកជនផ្ដើមព័ត៌មានដំបូងលើកឡើងអំពីការត្រៀមព្រឹត្តិការណ៍ដ៏សំខាន់គឺការបោះឆ្នោតជ្រើសតាំងដំណែងនេះនេតិកាលទី7នៅថ្ងៃ23កក្កដាខែមុគនៅថ្ងៃនេះដែរអគ្គរងមមបុនហេងប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយមូលដ្ឋានខណ្ឌសាក់សុករាទីភ្នំពេញបានដឹកនាំស្មារតីឲ្យសមាជិកការចុះតាមក្នុងផ្ទះបញ្យលអំពីគោលយោបាយរបស់គណៈ ក៏ដូចជារបៀបនៅក្នុងការគូសនឹកឆ្នោតជួនដល់ប្រជាជនដើម្បីឲ្យការគូសនឹកឆ្នោតបានត្រឹមត្រូវនិងយកជាបានកាថ្ងៃទី19នៃយុតិធេការខូសនាបោះឆ្នោតចរិះតាមតំណែងនេះនីតិការទី7ឆ្នាំ2023អគ្គរងមនប៊ុនហេងបានសម្ដែងសម្ដាល់ស៊ូសុខទុក្ខជាមួយប្រជាពលរដ្ឋព្រមទាំងនាំដល់ការបដំផ្ញើសាក់ស៊ូសុខទុក្ខដល់កពងក្បួតបំផុតរបស់សម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានកណបប្រជាជនកម្ពុជា ពិសេសបញ្យលអំពីគរិយោបាយរបស់ប្រជាធិបតេយ្យកម្ពុជាទាំង8ចំណុចដើម្បីការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជនជាមួយគ្នានេះអាចរំក៏បានអំពីនិយោដល់ប្រជាប្រដ្ឋទាំងអស់អញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅថ្ងៃ23ខែកក្កដាឆ្នាំមុខនេះពិសេសបោះឆ្នោតជូនគណៈប្រជាធិបតេយ្យកម្ពុជាដែលមានលេខយងទី18ព្រោះសំឡេងឆ្នោតរបស់ប្រជាជនមេអ្នកម្នាក់ជាអ្នកសម្រាប់ដឹកជုပ်វិសនាខ្លួនយើងផ្ទាល់ក្រុមគ្រួសារនិងប្រតិជាតិដើម្បីបន្តអភិវឌ្ឍរីចំរើនទៅមុខ ចំណែកអាយប្រជាប្រដ្ឋនៅក្នុងមរដ្ឋាភិបាលសង្កាត់ការ៉ាំងធ្នងបានទទួលស្វាគមន៍អាយដាមម៉ាប៊ុនហ៊ីងរួមនឹងក្រុមការងារដែលបានអញ្ជើញមកផ្ទាល់ព្រមទាំងលើកទឹកចិត្តជួនដល់ប្រជាជនឲ្យមានភិលកក្តៅមានចំណឿទុកចិត្តកាន់តែមុតមមមកលើគណៈបកប្រជាជនកម្ពុជានេះឱកាសនោះក្នុងនាមគណៈបកប្រជាជនកម្ពុជាអាយដាមម៉ាប៊ុនហ៊ីងសូមសម្ដែងការគោរពដឹងគុណយ៉ាងជ្រាលជ្រៅបំផុតជួនដល់ជួនរួមជាតិនៃក្របទិដ្ឋី ដែលបានផ្ដាល់ការគាំទ្រពេញទំហឹងចំពោះការដឹកនាំរបស់គណៈបព្វប្រជាជនកម្ពុជាក្នុងក្របកលាធិស័កធ្វើឲ្យសម្រេចបានជោគជ័យដល់តរាចត្រចង់ក្នុងការបំរើប្រទេសជាតិតាំងពីដំណាក់កាលសង្គ្រឹតជាតិពីរបបប្រល័យពូជសាសន៍រហូតមកដល់ប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើននិងមានសុខសន្តិភាពមកដល់បច្ចុប្បន្ននេះ